เลยเนี่ย ตัวหน้าเบียร์เลยเอ้ยจากประเด็นนะ โอ้ยตะก้นตอกเลย សម្រែកសុំជំនួយបានលាន់ទ្រហឹងពេញទីក្រុងហាត់យ៉ៃក្នុងខេត្តសងកាលភាគខាងត្បូងប្រទេសថៃដោយសារគ្រោះទឹកជំនន់កាន់តែធ្ងន់ធ្ងរនៅថ្ងៃអង្គារទី20ខែវិច្ឆិកាឆ្នាំ2025ទឹកជំនន់ដែលចាប់ផ្ដើមកាលពីសប្តាហ៍មុនកាន់តែកាចសាហាវទៅសាហាវទៅជន់លិចធ្ងន់ធ្ងរទីក្រុងនេះនិងកន្លែងផ្សេងទៀតក្នុងប្រទេសថៃឈានដល់ការប្រកាសអាសន្ននៅតំបន់មួយចំនួនការរងទុក្ខវេទនារបស់អ្នកក្រុងហាត់យ៉ៃបានលាតត្រដាងយ៉ាងច្បាស់ដោយគេឃើញអ្នកខ្លះជាប់ក្នុងផ្ទះចេញទីណាមិនរួចរងចាំការជួយសង្គ្រោះទាំងគ្មានសង្ឃឹមអ្នកខ្លះតោងបង្គោលភ្លើងចរាចរណ៍រីឯអ្នកខ្លះទៀតបង្ខំចិត្តអោបបង្គោលអគ្គិសនីទោះដឹងថាមានគ្រោះថ្នាក់នៃការឆក់ស្លាប់ក៏ដោយពួកគេបាននាំគ្នាស្រែកសុំឲ្យគេជួយហើយសម្រែករបស់ពួកគេបានលាន់ទ្រហឹងពេញទីក្រុងស្ដាប់ទៅគួរឲ្យរន្ធត់គិតត្រឹមពេលនេះទឹកជំនន់ជាប្រវត្តិសាស្ត្រកំពុងវាយប្រហារខេត្តចំនួន10នៅភាគខាងត្បូងឈានដល់ការប្រកាសអាសន្នដូចជានៅខេត្តឈុំផនសុរាតធានីនខុងស៊ីថាមារ៉ាត់សាទុនសង្ខ្លាផាត់ថាលួងត្រាំងណារាធិវត្តផាត់ធានីនិងយ៉ាឡា។